ស្ដីបងប្អូនអរគ្នាថ្ងៃនេះជួបជាមួយខ្ញុំបាទទៀតហើយបាទថ្ងៃនេះខ្ញុំចង់ប្រាប់បងប្អូនអរគ្នាអំពីរបៀបធ្វើ logo YouTube បាទហើយយើងធ្វើតាមរយៈទូរស័ព្ទដៃជាមួយនឹងកម្មវិធី Picsart បាទអញ្ចឹងតាមដានពីខ្ញុំទាំងអស់គ្នា
បើសិនជាបងប្អូនមានចម្ងល់ត្រង់ណាដែលមិនយល់នឹងអាច comment នៅខាងក្រោមវីដេអូបានបាទអញ្ចឹងជាចុងក្រោយក៏សូមអរគុណសូមជម្រាបលា